បាទសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនសប្បុរសជនខ្មែរដែលកំពុងរស់នៅក្នុងទីក្រុងអេដម៉ន់តុនខេត្តអាល់ម៉ាតានៃប្រទេសកាណាដាហើយក៏សូមជម្រាបសួរដល់អ្នកមីងទាំងអស់ហើយមានទាំងបងស្រីផងដែរដែលកំពុងមានវត្តមាននៅក្នុងបុណ្យគូបគម្រប់100ឆ្នាំរបស់លោកយាយសេងហ៊ុនដែលបងស្រីតោដឹកនាំរួមទាំងសប្បុរសជនចំណោះជើងមាត់នេះបានព្រួយដានកម្រិតធ្វើជូនគាត់ប្រកបដោយសេចក្តីជ្រះថ្លាហើយសេចក្តីស្រឡាញ់ហើយថ្ងៃនេះខ្ញុំបានប៉ែនពុទ្ធភាលើកមុនធ្លាប់តែជួបអ្នកមីងតាម Facebook ឥឡូវជួបតតែម្ដងគឺមានថ្ងៃរំភើបមិនអាចរៀបអត់រងអស់ហើយហើយគឺថាមកជួបពេលនេះគឺជួបមកជិតក្នុងឱកាសបុណ្យគម្រប់100ឆ្នាំ100បុណ្យគម្រប់មួយឆ្នាំថារបស់អាអ្នកលោកយាយសេងហ៊ុនហ្នឹងគឺជាឱកាសហ្នឹងជួបជុំគ្នាហើយអ្នកមីងក៏បានចូលរួមឧបត្ថម្ភនៅក្នុងគម្រោងតសាងសាលារៀននេះតាមសភាជ្រះថ្លាដែលកើតមានឡើងហើយនេះមិនមែនជាលើកទី1ទេដែលអ្នកមីងហ៊ានខាច់តែនឹងចេញមុខរៃអង្គាសពីសប្បុរសជនខ្មែរនិងញាតិមិត្តនៅក្នុងទីក្រុងអេដម៉ង់តុននេះជួយជន់រងគ្រោះក្នុងប្រទេសកម្ពុជាតាមរយៈអ្នករាយការណ៍ពិសេសអញ្ចឹងទេឥឡូវមុននឹងបកលនីតិជួយអ្នកមីងនិយាយទៅកាន់បងប្អូនយើងព្រមទាំងបងស្រីផងខ្ញុំបានតែងពុទ្ធសភានេះគឺសូមអាចឈ្មោះសប្បុរសជនដែលបានចូលរួមឧបត្ថម្ភចុងក្រោយអាមាញ់មីងក្តៅក្តៅហ្នឹងណាគឺមានទី1គឺអ៊ំមុនយិនខូនព្រមទាំងក្រុមគ្រួសារគាត់ឧបត្ថម្ភដល់មូលនិធិអ្នករាយការណ៍ពិសេសសរុបហ្នឹងខារិកា80ដុល្លារកាណាដាក្នុងនោះ50ដុល្លារហ្នឹងគឺសម្រាប់គម្រោងកសាងសាលារៀនហើយ30ដុល្លារហ្នឹងសម្រាប់អ្នករាយការណ៍ពិសេសហើយជាបន្តទៀតគឺអ្នកមីងធានខាច់អូនិយាយមិនបានចាំមានថានិកាមកទៀតហើយបងប្អូនតាមកងតារីផងឥឡូវចាំសុំឈ្មោះតាមក្រោយណាខ្ញុំរៀបរាប់តទៅភាសាហ្នឹងជួយឲ្យគ្នាបាទជួយបងប្អូនមានវត្តឆ្នាំនេះស្មៃអូចាំបងប្អូនឥឡូវសុំតទៀតគឺអ្នកមីងហ៊ានខាច់ដែលបានចូលរួមថានិកាសរុបចំនួន120ដុល្លារសម្រាប់តាម120ដុល្លារកាណាដាក្នុងនោះគឺ50ដុល្លារកសាងសាលារៀននៅតំបន់ណាហើយហើយនឹង30ដុល្លារសម្រាប់អ្នករាយការណ៍ពិសេសហើយ40ដុល្លារគឺសម្រាប់រូបខ្ញុំធ្វើដំណើរនៅក្នុងប្រទេសកាណាដាហើយសូមបញ្ជាក់ថានេះគឺតតតែនិយាយមុខរាយការណ៍ថានិកាជួយជន់រងគ្រោះក្នុងប្រទេសកម្ពុជាតាមរយៈអ្នករាយការណ៍ពិសេសហើយគាត់ជាខ្មែរកម្ពុជាក្រមតែសម្លាញ់ខ្មែរកម្ពុជាលើស្មើគ្នាចា៎ខ្មែរក្រមខ្មែរតមួយខ្មែរក្រមខ្មែរលើគឺខ្មែរតមួយហើយក្នុងនោះដែរឈ្មោះសប្បុរសជនជាបន្តទៀតគឺអ្នកមីងលេងខាព្រមទាំងក្រុមគ្រួសារព្រមទាំងបុត្របកនោះក៏ឧបត្ថម្ភគម្រោងកសាងសាលារៀនចំនួន50ដុល្លារកាណាដាដែរហើយអមាញ់មីងនេះនិយាយតាំងចាប់ហើយគឺមានថវិកាចំនួន30ជាថវិការបស់អ្នកមីងអ្នកមីងរីងក៏ដែរចូលរួមគម្រោងកសាងសាលារៀនដែរគាត់បានឲ្យលុយហើយគាត់ទៅឆ្នាយថានោះតែមើលអត់ចាំឃើញទេកាត់ពងហូបនឹងបចោកបាទគាត់គុំហូបនឹងបចោកអញ្ចឹងទេឥឡូវនេះគឺថានៅពេលនេះឃើញថាសប្បុរសជននៅតែបន្តចូលរួមឧបត្ថម្ភជាបន្តទៀតឥឡូវឲ្យ30ដុល្លារបាទអូ30ដុល្លារមកទៀតហ្នឹងបាទបោះឲ្យបែបផុសតានោះសរមអូសរមគឺចង់មកម៉ាញ់មិញហ្នឹងឃើញថាពិធីរៀបរាប់ឈ្មោះមិនតាន់បានបញ្ចប់ផងស្រាប់តែមានអ្នកមីងបងអាស្រ័យស្រ័យហ្នឹងក៏ចូលរួមជាបន្តទៀតគឺអូមកទៀតហ្នឹងបាទកសាងសាលារៀនដែរឥឡូវសូមរំលឹកឈ្មោះអ្នកចូលក្រោយគេបន្តិចហើយឃើញថាពិធីរៀបរាប់តាំងបញ្ចប់ផងមានបងស្រីស្រីចូលរួមជាបន្តទៀតគឺឈ្មោះដែលចុងក្រោយគេគឺមានអ្នកមីងរិមអ្នកមីងរិមបាទអ្នកមីងរិមនោះគាត់ក្រោយគេហ្នឹងមីងហ្នឹងគឺចូលរួមកសាងសាលា30ហើយបន្តមកគឺបងស្រីសរុបបាទបងស្រីសរុបហ្នឹងគឺ30ដុល្លារកាណាដាដែរហើយបន្តទៀតគឺបងស្រីខេនកសាងសាលា40ដុល្លារកាណាហើយបន្តមកគឺកញ្ញាអាលីសចូលរួមកសាងសាលារៀនចំនួន40ដុល្លារដែលស្ថានភាពនេះការចេញពីសភាជ្រះថ្លារបស់លោកឪពុកអ្នកម្ដាយរបស់គាត់ឥឡូវលោកឪពុកអ្នកម្ដាយបាត់តាបានអូអ្នកម្ដាយនៅចិត្តនោះបាទឥឡូវនេះគឺសូមឲ្យពួកឲ្យចេញមកវគ្គសិនណាបាទតាមកម្មបុគ្គលនាទីនេះយើងបុគ្គលជូនអ្នកមីងហើយអ្នកបងស្រីជាម្ចាស់ដើមទានប្រធានដើមបុណ្យសភាជ្រះថ្លាណានិយាយទៅកាន់បងប្អូនយើងបន្តិចហើយមានការអំពាវនាវយ៉ាងណានោះសូមបុគ្គលជូនតាម
ឆន្ទៈរៀងរៀងខ្លួនអញ្ចឹងទេនៅពេលនេះខ្ញុំបាទប៉ែនសុខាសូមបញ្ជាក់ថាចុងឆ្នាំនេះយើងនឹងនាំយកខាវិការបងប្រុសបងស្រីអ្នកមីងទាំងអស់ដែលយើងរៀងអង្គាបាននឹងយកទៅចុះកសាងសាលារៀននៅតំបន់អរ៉ៃខេត្តកោះកុងជាតំបន់ព្រៃឈើចំក្រោយកំពុងប្រឈមនឹងការកាប់បំផ្លាញដូច្នេះយើងដាក់ប្រធានបទមួយយើងរួមគ្នាកសាងតំបន់អរ៉ៃអញ្ចឹងប្រសិនបើយើងនៅឆ្ងាយប៉ុន្តែយើងចង់ការពារតំបន់អរ៉ៃគឺចាំបាច់ណាស់ត្រូវចូលរួមកសាងសាលារៀននេះទោះបីជាថាវិការតិចក្តីច្រើនក្តីដើម្បីកូនខ្មែរក្មេងៗជំនាន់ក្រោយនោះគាត់បានរៀនសូត្រព្រោះតារៀនសូត្រគាត់បានពិសេសសេរីភាពខាងពីសាលាពីសមាគមយុទ្ធគាត់ចេញមកការពារខ្លួនឯងតែម្ដងព្រោះបើសិនណាយើងយុវជនទីបញ្ញាចេញមកការពារឬការពារម្ចាស់នេះបានអញ្ចឹងទេគឺសូមសិទ្ធិពលជ័យសេរីមង្គលទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីព្រះនាមរាជកសតិសូមថែរក្សាលោកយាយហើយនិងអបស្រីជួបតែសេចក្តីសុខសេចក្តីចម្រើនហើយអរសិរីជាតិក្រោយនេះសូមឲ្យគេថាអំពើអំពើបន់ប្រសងបន់បន់ជួបតែមនុស្សល្អហើយសូមឲ្យមានបញ្ញាភ្លឺថ្លាចំណេះដឹងដល់ខ្ពស់ខ្ពស់រស់នៅផ្លែភ្នោក្នុងសង្គមប្រកបដោយសុភមង្គលគ្រប់ប្រការរៀងរហូតទៅអើយបាទឥឡូវសូមចាប់មកវគ្គអនុញ្ញាតសិនបងប្អូនហើយឥឡូវនេះគឺសូមនាំអារម្មណ៍បងប្អូនទាំងអស់ជាភាសាខ្មែរនៅអត់មិនតន់ហើយជួបជាមួយនឹងអ្នកមីងធានខាច់ដែលតែងតែចេញមករីកាខាវិការនៅសប្បុរសជនក្នុងទីក្រុងអេមិនតនជួយជន់រងគ្រោះក្រៃក្រោតាមរយៈអ្នករាយការណ៍ពិសេសឥឡូវនេះខ្ញុំបានមានកិត្តិយសបានជួបអ្នកមីងតាល់គឺមានស្ដីរំភើបរកអ្វីព្រៀបទៅមិនបាននេះឥឡូវសូមអ្នកមីងមានប្រសាសន៍ទៅកាន់បងប្អូនយើងទីបាទសូមអញ្ជើញបាទខ្ញុំសូមទូរស័ព្ទឲ្យអូនផងឥឡូវខ្ញុំហ្វូនតាល់វិញបាទហ្វូនសូមអរគុណបងប្អូនពីរអាយយើងទាំងអស់នៅទីនេះហើយនៅក្នុងស្រុកខ្មែរបាទនិងខ្មែរនៅពិភពលោកបាទចាបាទអរគុណខ្ញុំនៅទីនេះវាពិតថាវារស់ស៊ីសំខាន់អមែនបាទដែលខំប្រឹងខ្លាំងបាទចាចាបើយើងមិនទៅដល់ទៅពីអស់ថ្មងយើងត្រូវតែខំខ្ញុំចាមកខំតាំងឈឺតាំងគេតែបានបន្តិចតួចឃើញខ្ញុំថាខ្ញុំចាំដល់អរមេជុំបានតាមបងមានបងហើយតែពេលឃើញចឹងមានអារម្មណ៍ហែងដែរតែប្រជាប្រដ្ឋនឹងរងគ្រោះក្រៃក្រោះហើយត្រូវគេធ្វើតែទៀតហាត់ដេកមើនឹងចិត្តខំកន្លែងណាំមិនពេញចិត្តនោះអើយអញធ្វើមិនខ្មិចធ្វើមិនខ្មិចបាទធ្វើមិនខ្មិចហើយធ្វើមិនខ្មិចបានជួយបងប្អូនយើងបើអ្នកក្រៃក្រោះច្រើនដល់ហើយគេធ្វើបាបនោះក៏ច្រើនឃើញថាអណោចមកអញ្ចឹងសរុបចិត្តដៃទៅទោះបីជាខ្លួនព្រៀនកាយតែចិត្តមិនណាយទេមានកន្លែងសម្រានស្រួលហូបថ្ងៃតែអារម្មណ៍មនោសញ្ចេតនានៅតែគិតលើជាប្រកខ្មែរខ្មែរក្រមខ្មែរលើគិតដូចគ្នាបាទសពេលគណទៅហៅពុកម៉ាក់ទៅហៅពុកលេងគ្នាទៅបានតិចគួរតិចចឹងទៅបាទញ៉ាំទៅតាមអេឆៃអៀងអេឆៃអៀងហ្នឹងអស់ម្ដងដែរតាមរយៈរបស់សំគីរាំងស្័យហ្នឹងក៏ម្ដងដែរបងប្អូនពីដល់បាទបាទបាទចឹងដែរថាអាហ្នឹងយើងរេខ្ញុំមកវត្តចឹងណាប៉ុន្តែចឹងខ្ញុំចិត្តទៅសួរបងប្អូនយើងចឹងបាទថាអាចជួយបានទេជួយជិញបានម្ល៉េះបានទៅតាមតែសភាបាទបាទអូនយើងអាចទៅប្រមាណបានមានតែបងយើងដែរចាតែចឹងទៅបានទៅតែបងអូនចាំមកក្រុមតកាឲ្យមានហើយរីវើរេធាខេមរ៉ូចូលគ្នាទាំងអស់យើងអត់ទៅចាបងប្អូនយើងតាមមកតាមមកតែមកគេខ្ញុំដូចវាវាតិចថាវាបន្តែងដែរណាស្ងាត់បន្តិចទៅបាទដល់ចន្ទ្រាណាមីងហើយលើថាណាមីងនៅជំរុំមានមិត្តភក្តិច្រើនណាចាឥឡូវខ្ញុំចង់សំពេលរាពួកម៉ាក់នៅក្នុងជំរុំសេខៀវបាទខ្ញុំនៅក្នុងបាន3ឆ្នាំដែរបងប្អូនពួកម៉ាក់ច្រើនណាស់តែខ្ញុំអត់ចង់ខំទៀតទេឥឡូវវាតិចអស់ហើយបងប្អូនខ្ញុំទៅផ្ទះកូនគ្នាបានហើយតែខ្ញុំអត់តបានមានអ្នកថាស្គាល់ខ្ញុំខ្ញុំនៅអាគារទី4ទី4ទី4ណាគេហៅអាបងអាបងខ្មែរទី4ណាបាទទ
ខ្ញុំមកធានបាទនេះមានធានខាច់ដែលបានសម្ដែងមតិហើយក៏ដូចជាការអំពាវនាវ